បាទលោកនាយជនជាទីមេត្រីបាទសូមស្វាគមន៍ជាថ្មីមកកាន់កម្មវិធីព័ត៌មានកីឡាជាតិអន្តរជាតិរបស់ទូទួ Fresh News បាទសូមជូនព័ត៌មានកីឡាជាតិផ្សេងមួយទៀតគឺតកតងទៅនឹងក្រុមកីឡាករនីបេតង់ជម្រើសជាតិកម្ពុជាដែលមានកីឡាករនីកែលេងអ៊ុនស្រីយ៉ានិងអុកស្រីមុននោះគឺបានផ្ដួលម្ចាស់ផ្ទះបារាំងដើម្បីឈ្នះមេដាយមាសនៅក្នុងព្រឹត្តិការណ៍ Trophy L Equipe នៅប្រទេសបារាំងក្រុមកីឡាករនីបេតង់ជម្រើសជាតិកម្ពុជារួមមានកីឡាករនីកែលេងអុកស្រីមុំនិងអ៊ុនស្រីយ៉ាបានធ្វើឲ្យពិភពលោកភ្ញាក់ផ្អើលជាខ្លាំងក្រោយផ្ដួលក្រុមកីឡាករនីម្ចាស់ផ្ទះបារាំងឈ្នះមេដាយមាសនិងពានធំផ្នែកនារីនៃព្រឹត្តិការណ៍ប្រកួតកីឡាបេតង់ពានអន្តរជាតិ Trophy L Equipe លើកទី2នៅប្រទេសបារាំងនារាត្រីថ្ងៃទី14ខែតុលាឆ្នាំ2018នេះគឺជាមេដាយមាសនិងពានទី3ដែលក្រុមកីឡាករនីបេតង់ជម្រើសជាតិកម្ពុជាដណ្ដើមបានពីព្រឹត្តិការណ៍កម្រិតពិភពលោកខាងលើក្រោយយកឈ្នះក្រុមកីឡាករនីម្ចាស់ផ្ទះបារាំងដោយលទ្ធផលពិន្ទុគឺ13-3លើវិញ្ញាសានារី3-3និយាយជារួមសម្រាប់វិញ្ញាសាផ្នែកនារីទាំង3រួមមានវិញ្ញាសាឯកតជនវាយគូ2-2និងវិញ្ញាសា3-3គឺក្រុមកីឡាករនីកម្ពុជាដណ្ដើមបានជ័យលាភីលេខ1គ្រប់វិញ្ញាសាទាំងអស់ដោយឡែកក្រុមកីឡាក៏បេតង់កម្ពុជាក៏ដណ្ដើមបានមេដាយប្រាក់ចំនួន2គ្រឿងផងដែរលើវិញ្ញាសាឯកតជនដោយកីឡាករសុកច័ន្ទមាននិងវិញ្ញាសា3-3ដែលទៅប្រកួតចប់ដំណើរគ្នានឹងក្រុមកីឡាករនីក្រោយប្រកួតចាញ់ក្រុមកីឡាករម៉ាដាហ្គាស្កាដោយពិន្ទុគឺ13-3សរុបមកកម្ពុជាដណ្ដើមបានមេដាយមាស3និងប្រាក់2ពីព្រឹត្តិការណ៍ Trophy L Equipe ដែលជាកម្មវិធីប្រកួតកម្រិតពិភពលោកព្រោះព្រឹត្តិការណ៍នេះអញ្ជើញតែប្រទេសធ្លាប់ដណ្ដើមបានមេដាយមាសពិភពលោកចូលរួមតែប៉ុណ្ណោះកីឡាករនីអ៊ុនចន្ទធាដែលចូលរួមផ្ទាល់ជាមួយនឹងបេសកកម្មនេះបានឲ្យដឹងពីប្រទេសបារាំងដែរថាជាមួយនឹងការប្រកួតនេះក្នុងនាមម្ចាស់ផ្ទះបារាំងក៏បានរៀបចំនូវប្រាក់រង្វាន់សម្រាប់លើកទឹកចិត្តក្រុមកីឡាករកីឡាករនីដណ្ដើមបានជ័យលាភីផងដែរពិសេសគឺវិញ្ញាសាក្រុមដែលដណ្ដើមបានមេដាយមាសតួយ៉ាងដូចជាក្រុមកីឡាករនីកម្ពុជាក្រោយឈ្នះពានលេខ1លើវិញ្ញាសា3-3នឹងទទួលបានប្រាក់រង្វាន់ខ្ទង់$10,000ឯណោះព្រោះនេះគឺជាពានធំប្រចាំព្រឹត្តិការណ៍ដូចទៅនឹងពានក្រុមបរោះ3-3ដែរបកសោមបញ្ជាក់ជូនផងដែរថាក្រុមកីឡាករនីបេតង់របស់កម្ពុជាគឺបានជាប់ចំណាត់ថ្នាក់លេខ1ទាំងការប្រកួតវិញ្ញាសាឯកតជនក៏ដូចជា2-3ផងដែរនៅក្នុងព្រឹត្តិការណ៍ដែលមានបារាំងធ្វើជាម្ចាស់ផ្ទះខាងលើនេះដែលកម្មវិធីព័ត៌មានកីឡាមួយនេះឧបត្ថម្ភដោយសេភូមតិចណូឡូជី